ព្រឹត្តិការណ៍ព័ត៌មានជាបន្តនៅពេលនេះគឺតាក់ទងទៅនឹងករណីប្រេះឈើវិញម្ដងគឺបានឲ្យដឹងថាសមត្ថកិច្ចចម្រុះចុះបង្ក្រាបរថយន្តដឹកឈើជាច្រើនគ្រឿងនៅចំណុចសួនអាពីវិពីនៅក្នុងស្រុកស្នួលខេត្តក្រចេះសមត្ថកិច្ចចម្រុះបានចុះទៅបង្ក្រាបរថយន្តដឹកឈើបំផ្លាញប្រេះជាច្រើនគ្រឿងនៅចំណុចសួនអាពីវិពីនៃផ្នែករដ្ឋាភិបាលប្រេះឈើឆ្លងស្ថិតនៅក្នុងភូមិសាស្ត្រឃុំខ្សឹមស្រុកស្នួលខេត្តក្រចេះកម្លាំងសមត្ថកិច្ចចម្រុះបានចុះទៅបង្ក្រាបរថយន្តដឹកឈើខ្នាតស្រស់ស្រស់ចេញពីទឹកដីខេត្តក្រចេះឆ្ពោះទៅកាន់ស្រុកមេមត់ខេត្តត្បូងឃ្មុំដើម្បីយកទៅលក់នៅលើទីផ្សារក្នុងប្រទេសវៀតណាមនៅក្នុងគ្រានោះបានធ្វើឡើងកាលពីព្រឹកថ្ងៃទី16តុលា2017ដឹកនាំដោយលោកគុំកំនីអភិបាលស្រុកស្នួលរហូតមកដល់ថ្ងៃនេះទៅហើយយុទ្ធនាការនៃការបង្ក្រាបរថយន្តដឹកឈើខ្នាតស្រស់ស្រស់របស់លោកគុំកំនីអភិបាលស្រុកស្នួលនិងសមត្ថកិច្ចចម្រុះនៅតែបន្តទៅយ៉ាងក្តៅកគុកដោយពុំទាន់បានបញ្ចប់ទៅដោយភ្លាមភ្លាមនោះឡើយហើយចំពោះយុទ្ធនាការនៃការបង្ក្រាបរថយន្តដឹកឈើខ្នាតស្រស់ស្រស់គ្រប់ធនរបស់លោកអភិបាលស្រុកស្នួលនិងកម្លាំងសមត្ថកិច្ចចម្រុះនៅក្នុងគ្រានេះត្រូវបានបងប្អូនប្រជាពលរដ្ឋក៏ដូចជាតំណាងសហគមន៍ប្រៃឈើនានាទូទាំងខេត្តក៏ចេះពួកគាត់បានសម្ដែងនៅសេចក្តីត្រេកអរនិងសាទរយ៉ាងក្រៃលែងដែលលោកគុំកំនីអភិបាលស្រុកស្នួលបានបើកយុទ្ធនាការយ៉ាងក្តៅកគុកជាមួយនឹងសមត្ថកិច្ចចម្រុះចុះមកបង្ក្រាបរថយន្តដែលកំពុងតែធ្វើចរាចរណ៍ដឹកជញ្ជូនឈើខ្នាតស្រស់ស្រស់គ្រប់ធនចេញពីខេត្តក៏ចេះឆ្ពោះទៅកាន់ស្រុកមេមត់ខេត្តត្បូងឃ្មុំយកទៅលក់នៅលើទីផ្សារក្នុងប្រទេសវៀតណាមបានរាប់សិបគ្រឿងមិនអស់ប្រកបទៅដោយប្រសិទ្ធភាពយ៉ាងដូចនេះ